Brian Bemu គឺជាគោលដៅទី1របស់ Manchester United ក្នុងទីផ្សារដោះដូរកីឡាកររដូវក្តៅនេះប៉ុន្តែពួកគេប្រឈមមុខនឹងការប្រកួតប្រជែងពី Tottenham Hotspur Manchester United នឹងមានខ្សែប្រយុទ្ធល្អនៅលើដៃរបស់ពួកគេដើម្បីដណ្ដើមយកលទ្ធផលល្អបំផុតនៅរដូវក្តៅនេះបន្ទាប់ពីខកខានឱកាសចូលរួមលេងក្របខ័ណ្ឌ Champions League និងចំណាត់ថ្នាក់ល្អនៅ Premier League ជាមួយនឹងសំណាងរបស់ពួកគេក្នុងការចុះហត្ថលេខាលើ Brian Mbeumo បានសម្រេចបិសាចក្រហមមើលទៅដូចជាមានការពេញចិត្តក្នុងការចុះហត្ថលេខាលើខ្សែប្រយុទ្ធ Brentford មុនពេលមានការដេញថ្លៃ 60 លានផោនត្រូវបានច្រានចោលហើយបន្ទាប់មក Tottenham បានចូលទៅកាន់ការប្រជែងយកជំរុញដោយអតីតអ្នកចាត់ការទូតរបស់ Bemu លោក Thomas Frank ចាប់តាំងពីពេលលោកមក Spurs បានដាក់សំណើរហូតដល់ 70 លានផោនសូមកុំភ្លេច Subscribe Channel YouTube KGO Sports ដើម្បីទទួលបានព័ត៌មានទាក់ទងទៅនឹងទីផ្សារដកដូរកីឡាករក្នុងរដូវកាលនេះសូមអរគុណសូមគោរពលា